there. Subscribe to my channel. And also press. បាទអញ្ញាតគបិតសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នាំប្រូខេអភិសាញុទ្ធិថៃបាទសំឡេងនៃអត្តបទស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ថ្ងៃឆ្លងឆ្នាំគេសប្បាយតែគ្រួសារខ្ញុំមានទុកសែនធំចេញមិនបានពីនិតិផងអកុសលទាំងម្ដាយនិងកូនបាទប្រិយមិត្តនេះគឺតកតឹងនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយ បានឆក់យកអាយុជីវិតបានមកដាយហើយនឹងកូនគួរឲ្យអាសូរណាស់ថ្ងៃឆ្លងឆ្នាំបាទគេសប្បាយគ្រប់គ្នាបាទជាជួបទុកបែបនេះបាទនេះហើយជីវិតមច្ចរិយតាមដងផ្លូវបាទមើលមិនឃើញនោះឡើយបាទទីទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនោះវាយ៉ាងម៉េចដែរអត្តបទទី2លេងមែនតើហើយលោកកក្តាសផនដាក់ពាក្យប្រកួតនៅក្នុងកម្មវិធីមីខ្វិនកម្ពុជាពី2023មែនតើយ៉ាងណា ប្រិយមិត្តបានទស្សនាក្នុងរូបថតហើយបរិភេទទី3គឺលោកកក្តាសផនបាទឃើញថាបាត់មុខមរយៈបាទសម្រាប់តែថ្មីថ្ងៃនេះបានបង្ហាញឲ្យដឹងថាខ្លួនបាទត្រៀមដាក់ប្រឡងក្នុងបវរកញ្ញាថែមទៀតផងបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដូចតទៅគួរឲ្យអាសូរណាស់ថ្ងៃឆ្លងឆ្នាំគេសប្បាយ តែគ្រួសារខ្ញុំមានទុកសែនធំចេញមិនបានពីនិតិផងអកុសលទាំងម្ដាយនិងកូនម្ដាយនិងកូនគណៈកំពុងតែជិះម៉ូតូមួយគ្រឿងធ្វើដំណើរតាមផ្លូវថ្នល់ក៏ស្រាប់តែត្រូវរថយន្តជិះទំនើបឡើងក្រីសើបើកបុកពេញដំណឹងបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង1:30នាទីរសៀលថ្ងៃទី6ខែធ្នូឆ្នាំ2022នៅលើផ្លូវក្រាលកៅស៊ូថ្មីស្ថិតនៅក្នុងភូមិបោះថ្លាន់ ឃុំស្វាយទៀបស្រុកចំការលើហើយរថយន្តនោះក៏បានបើកធ្លាក់ផ្លូវរួចបុកដើមឈើធ្វើឲ្យបាក់ដើមឈើមួយដើមទៀតទើបរថយន្តទៅមុខឡើងរួចចំណែកអ្នកបើកបររថយន្តមានវ័យ72ឆ្នាំក៏ត្រូវបានកម្លាំងជំនាញចរាចរណ៍ធ្វើការខាត់ខ្លួនផងដែររថយន្តបង្កខាងលើគឺម៉ាកតូយូតាឡាងក្រីសើរពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ ពីអេខេ២៥41បើកបោដោយបរិះម្នាក់ឈ្មោះថាលឹមតារាមនីភេប្រុសអាយុ73ឆ្នាំអ្នករួម បើកបោដោយឈ្មោះថាហ៊ុនញ៉ាញ់ភេទស្រីអាយុ29ឆ្នាំនិងកូនប្រុសម្នាក់ទៀតឈ្មោះថាឈ្មោះថាអេងឆេងកងអាយុ4ឆ្នាំអ្នកទាំងពីរអ្នករស់នៅភូមិបោះថ្លាន់ស្រុកស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមបើកបោពីត្បូងទៅជើងបណ្ដាលឲ្យបាត់បង់ជីវិតទាំងម្ដាយនិងកូននៅនឹងកន្លែងកើតហេតុនិងធ្វើឲ្យម៉ូតូមួយគ្រឿងទៀតរងការខូចខាតយ៉ាងធ្ងន់ធ្ងរចំណែកឯរថយន្តវិញខូចខាតស្រាល លោកសនពុទ្ធាអធិការនគរបាលស្រុកចំការលើទទួលផែនសណ្ដាប់ធ្នាប់បានបញ្ជាក់ដឹងថាម៉ូតូមួយគ្រឿងជិះគ្នាពីអ្នកម្ដាយនិងកូនដោយបើកបោក្នុងទិសដៅពីត្បូងទៅជើងឯបស្ដាំត្រឹមត្រូវចំណែកឯរថយន្តវិញបានបើកបោក្នុងទិសដៅម្ចាស់គ្នាលុះមកដល់ចំណុចកើតហេតុផ្លូវកោងក៏បានបុកម៉ូតូពេញទំហឹងធ្វើឲ្យម្ដាយនិងកូនផ្លោងចេញពីម៉ូតូបាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុតែម្ដង ប្រភពដដែលបានបន្តថាក្រោយពីទទួលព័ត៌មាននេះភ្លាមកម្លាំងជំនាញចរាចរណ៍បានចុះទៅដល់កន្លែងកើតហេតុនិងរួមចាំជំនាញការឡៃផែនការសណ្ដាប់ធ្នាប់នៅស្នងការនគរបាលខេត្តហាកាគ្នាចុះមកវាស់វែងហើយឃើញថាចំណុចកើតហេតុគ្រោះថ្នាក់ចរាចរណ៍ខាងលើគឺនៅស្ដាំដៃម៉ូតូហើយថិតនៅចំណុចផ្លូវរាងកោងទៀតផងមន្ត្រីជំនាញចរាចរណ៍បានបញ្ជាក់ថាក្រោយពីនិតកន្លែងកើតហេតុ ជាប់សពគ្រប់ហើយសាកសពជនរងគ្រោះទាំងម្ដាយនិងកូនត្រូវបានប្រគល់ទៅឲ្យក្រុមគ្រួសារសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីចំណែកឯអ្នកបើកបររថយន្តវិញត្រូវបានរៀបចំបែបបទកសាងសំណុំរឿងបញ្ជូនទៅតំណាងអយ្យការដើម្បីចាត់ការតាមនីតិវិធីច្បាប់ជាមួយគ្នានោះដែរគេក៏បានឃើញភិក្ខុរថយន្តជួយចាត់ចែងថវិកាដើម្បីចូលរួមចំណែកបុណ្យសពដល់ជនរងគ្រោះទាំងពីរអ្នកផងដែរនោះ ចំណែកឯគ្រួសារសាច់ញាតិក្រោយទទួលដំណឹងក្រៀមក្រំខាងលើគ្រប់គ្នាមានការតក់ស្លុតនិងសោកស្ដាយអាណិតជាទីបំផុតខណៈថ្ងៃកើតហេតុជាថ្ងៃចុងបញ្ចប់នៃឆ្នាំចាស់ត្រូវផ្លាស់ចូលឆ្នាំថ្មីរំលងអាធ្រាត្រហើយនឹង
Facebook ឈ្មោះថា YouTube បានបង្ហោះសារគួរឲ្យសង្វេគថាថ្ងៃឆ្លងឆ្នាំគេសប្បាយរីករាយតែគ្រួសារខ្ញុំមានទុក្ខធំសៅនឹងក្មួយចេញពីប្អូនទៅមិនបានពីនិតិផងលាចាក់លោកគ្មានថ្ងៃត្រឡប់គ្មានសំបីតែពាក្យលាសូមសៅនឹងក្មួយប្រុសទៅកាន់សុគតិភពសូមឲ្យកើតជាតិមុខកុំឲ្យអភ័ព្វដូចចិត្តនេះទៀតអីសៅទៅទិញដំបែឲ្យប្អូនហូបនៅហូបជាមួយគ្នានិយាយជាមួយគ្នា មុនពេលសៅដឹកក្មួយគេងសៅនិយាយថាទៅហូបបាយសិនចាំដូចចាំខ្ញុំដួលឲ្យហូបខ្ញុំថាអត់អីទេសៅខ្ញុំទៅកំពង់ចាមហ្មងសៅទាញម៉ូតូលើក្មួយដាក់ពីមុខហើយចាញ់ទៅប្រហែល២-៣នាទីក្រោយក្មេងមកប្រាប់ថាអ៊ំអើយអាកងគ្រោះថ្នាក់ហើយលើកទី១ហើយក្នុងឆាកជីវិតខ្លួនញ័រដោយកូនសត្វស្រែកយំមិនចេញទឹកភ្នែកប្រិមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ ដែលបង្កឡើងដោយរថយន្តឡើងគ្រីសើហើយអ្នកបើកបរនោះបើវ័យចំណាស់ទៀតវ័យ72ឆ្នាំហើយបើកបរបាននឹងថាយ៉ាងណាផ្លូវកោងមិននឹងថាកិច្ចកោតអត់ទាន់ណាមិចក៏វេលទៅបុកបានម៉ូតូមួយគ្រឿងទៀតមកស្លាប់ទាំងម្ដាយទាំងកូនមកគួរឲ្យអាសូរចឹងបានថាបើកបរបានមេត្តាបង្កើនការប្រុងប្រយ័ត្នខ្ពស់អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត អនុលេងមែនតែនហើយកកដាសផនដាក់ពាក្យប្រកួតនៅក្នុងកម្មវិធីមីខ្វិនកម្ពុជាពីប៉ុនម្ភិបីមានការភ្ញាក់ផ្អើលជាខ្លាំងគណៈដែលស្ងាត់ស្ងាត់កកដាសផនដែលមានអាហាសនាមថាកូនកណ្ដាលតូចក្នុងនោះបានដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធីមីខ្វិនកម្ពុជាពីប៉ុនម្ភិបីការបង្ហាញវត្តមានរបស់កកដាសផនបានធ្វើឲ្យមានការបញ្ចេញមតិពីសំណាក់អ្នកលេងបណ្ដាញសង្គម ដោយមានការគ្រប់គ្រងនិងមានការរិះគន់ជាច្រើនផងដែរមិនមែនជាការលេងសើចទេថ្មីៗនេះเพจផ្លូវការរបស់មីស្គ្វីនកម្ពុជាពី2008ដែលជាកម្មវិធីប្រឡងបវកញ្ញាเพจទី3នោះបានបង្ហាញរូបភាពកកដាសុផុនដែលបានបញ្ជាក់ថាបេក្ខជនរូបនេះបានចូលរួមនៅក្នុងកម្មវិធីមួយនេះជាមួយគ្នានោះដែរក៏មានការបន្ថែមថាកកដាសុផុនអាយុ២២ឆ្នាំនិងមានកម្ពស់ 1.8របស់កកដាសុផុនបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនក៏បានចូលរួមលើកទឹកចិត្តហើយខ្លះទៀតក៏បានបញ្ចេញមតិលេងសើចនិងរិះគន់ជាច្រើនគួរបញ្ជាក់ថាកកដាសុផុនធ្លាប់ជាអតីតសមណិយហើយក៏ជាបុគ្គលដែលមានរឿងរ៉ាវអាស្រូវមួយចំនួនផងដែរទោះបីជាយ៉ាងណាក្តីនៅតែមានការលើកឡើងមិនមានអ្វីទាស់ខុសទេ ដែលគ្រាន់តែកកដាសុផុនចង់សម្រេចក្តីបំណងតាមការស្រមៃរបស់ខ្លួនក្នុងការប្រឡងប្រជែងក្នុងកម្មវិធីមួយនេះនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងស្ងាត់ស្ងាត់ស្រាប់តែកកដាសុផុនបានត្រៀមខ្លួនបាទប្រឡងនៅក្នុងកម្មវិធី Miss Queen Cambodia 2023អរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទាំងពីរនេះ